안녕하세요, 여러분. 빈칸에 들어갈 가장 알맞은 것을 고르세요. សូមជ្រើសរើសអ្វីដែលត្រឹមត្រូវជាងគេដាក់ចូលទៅក្នុងចន្លោះ 가 교통카드가 있으면 뭐가 좋아요? ប្រសិនបើមានកាតធ្វើចរាចរណ៍តើមានអ្វីដែលល្អ 나 지하철에서 버스로 뭐뭐 때 편하게 이용할 수 있어요. អញ្ចឹងនៅពេលដែលអីគេបាទមកឡានក្រុង បាទមានថាពីរថភ្លើងមកឡានក្រុង គឺយើងអាចប្រើប្រាស់យ៉ាងងាយស្រួលណា 편하다 ងាយស្រួល 이용하다 ប្រើប្រាស់ចុះជាមួយ 1번 출발할 때 នៅពេលដែលយើងចេញដំណើរ 2번 충전할 때 បាទ 충전하다 បញ្ចូលឬក៏សាកណាបាទបញ្ចូលលុយប្រសិនបើជាមួយនឹងទូរស័ព្ទយើងប្រើសាកបាទ 환승하다 បាទបដូរជើងបាទបដូរជើងជិះ 4번 도착할 때 បាទ 도착하다 មកដល់នៅពេលមកដល់អញ្ចឹងចម្លើយដែលត្រឹមត្រូវគឺ 3번 환승할 때 បាទអញ្ចឹងនៅពេលដែលយើងបដូរជើងពីរថភ្លើងមកឡានក្រុងគឺវាមានភាពងាយងាយស្រួលយើងប្រើប្រាស់មានភាពងាយស្រួល។